សម្តេចតេជោហ៊ុនសែនបានថ្លែងបញ្ជាក់នៅការកសាងស្ពានឆ្លងកាត់ទន្លេសាបនិងស្ពានឆ្លងកាត់ទន្លេមេគង្គដើម្បីតភ្ជាប់រវាងខេត្តកំពង់ឆ្នាំងទៅខេត្តកំពង់ធំនិងពីខេត្តកំពង់ធំទៅខេត្តក្រចេះ រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកស៊ុនចាន់ថុលនិងរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអិលបានបញ្ជាក់ការឯកភាពលើការកសាងផ្លូវនិងស្ពានតភ្ជាប់កំពង់ឆ្នាំងនិងកំពង់ធំប្រវែង 58 គីឡូម៉ែត្រកាលពីថ្ងៃទី 9 ខែកំពុងធំបានបញ្ជាក់សារឡើងវិញនៅគម្រោងធ្វើស្ពានតភ្ជាប់ខេត្តទាំងបីដែលខណ្ឌដាច់ពីគ្នាដោយទន្លេសាបនិងទន្លេមេគង្គចំណុចនេះដោយដែលអាដាមសុនចន្ទុលបានធ្វើដំណើរហើយក៏បានបញ្ជាក់ហើយមុននោះខ្ញុំក៏បានបញ្ជាក់នៅខេត្តកំពង់ឆ្នាំងឥឡូវអ្វីដែលយើងត្រូវការគឺការកសាងស្ពាននិងផ្លូវតភ្ជាប់ ពីខេត្តកំពង់ទីរួមខេត្តកំពង់ឆ្នាំងមកកាន់ខេត្តកំពង់ធំចំណុចនេះយើងបានអនុម័តដើម្បីស្នើសុំអនុទានរបស់សាធារណរដ្ឋប្រជាមានិតដើម្បីអនុវត្តគម្រោងការនេះសម្រាប់ឆ្នាំ 2021មួយផ្នែកទៀត ក៏សូមជម្រាបជូនអ្នកខេត្តកំពង់ធំឲ្យបានជ្រាបថាអ្នកខេត្តកំពង់ធំក៏តបភ្ជាប់ទៅទន្លេមួយទៀតទន្លេមេគង្គគឺបានសង្កេតថាការធ្វើដំណើរទៅកាន់ខេត្តកោះចេះដើម្បីតបភ្ជាប់វាស្រួលជាងហើយវាជិតជាងដែលនៅឯទីរួមខេត្តកោះចេះក៏បាន បើការថានសាងសំស្ពានឆ្លងកាត់ទន្លេមេគង្គរួចស្រេចតើដូច្នេះទន្លេសាបនិងទន្លេមេគង្គដែលពីមុនដែរនៅឆ្ងាយពីគ្នាវាបានបង្ខិតមកជិតគ្នាតាមរយៈការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធឯកដឹកជញ្ជូន យោងតាមគម្រោងស្ពានដវែងមួយប្រវែង3300ម៉ែត្រនឹងត្រូវកសាងឆ្លងកាត់ទន្លេ នឹងមានកសាងស្ពានដតីទៀតប្រមាណចំនួន5និងមានដាក់លូចំនួន100លូដើម្បីជាច្រកផ្លូវសម្រាប់សត្វត្រីធ្វើដំណើរចេញចូលផងទៀតកម្ពុជាក្នុងសម័យដឹកនាំសម្តេចតេជោហ៊ុនសែនការកសាងផ្លូវស្ពានដើម្បីសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនគឺជាកត្តាអាទិភាពមួយកម្ពុជាមិនមានឆ្នាំណាដែលទំនេរក្នុងការកសាងនិងអភិវឌ្ឍសមិទ្ធផលរបស់ខ្លួនឡើយ ក្នុងគម្រោងកសាងដែលបានដាក់ចេញនាពេលខាងមុខនេះក្រសួងសាធារណការបានឲ្យដឹងនៅគម្រោងធ្វើផ្លូវលបឿនលឿនចំនួន2ថែមទៀតគឺផ្លូវលបឿនលឿនភ្នំពេញបាវិតដែលគ្រោងនឹងបើកការដ្ឋានសាងសង់ក្នុងឆ្នាំ2028ផ្លូវលបឿនលឿនភ្នំពេញសៀមរាបនិងកសាងស្ពានមិត្តភាពកម្ពុជាសាធារណរដ្ឋកូរ៉េឆ្លងកាត់ទន្លេពីផ្សារចាស់ទៅជ្រោយចង្វានិងពីជ្រោយចង្វាទៅអរិយស័ក នឹងស្ពាននេះគ្រោងនឹងចាប់ផ្ដើមបុកគ្រឹះសាងសង់នៅចុងឆ្នាំ 2023នេះ